Promotion ពិសេសកាដូថ្មីបានមកដល់ទៀតហើយសម្រាប់អតិថិជនរបស់កាហ្វេអារិកាបងប្អូនមុននឹងទៅដល់ការជំរាបជូនពី promotion ពិសេសខ្ញុំសូមបង្ហាញកាដូទីសិនសម្រាប់កាដូដែលត្រូវចែកជូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាប្រភេទកែវដ៏ស្រស់ស្អាតមែនទែនហើយមើលទៅគឺថាមានលក្ខណៈមួយថ្លៃថ្នូរហ្មងពេលដែលយើងយកទៅបងប្អូននេះកែវនេះគឺលក្ខណៈអលើបលងសំបីខាងក្នុងនេះបងប្អូនឃើញនៅក្នុងវីដេអូអលើបលងស្អាតមែនទែនហើយនៅលើនេះមានការរចនា logo របស់អារិកាហ្មងអញ្ចឹងបងប្អូនទាំងអស់គ្នាហូបកាហ្វេអារិកាប្រើកែវអារិកាអែមមែនទែនពេលដែលយើងកាន់ណាគឺស្អាតហើយទំហំរបស់វាគឺធំមកល្មមថ្លៃថ្នូរហ្មងយកទៅដាក់លើតុធ្វើការឆុងនៅផ្ទះហូបពីអ្នកប្តីប្រពន្ធអីក៏បានដែរបងប្អូនទាំងអស់គ្នាមានពីរពណ៌បងប្អូនធ្វើការជ្រើសរើសមានពណ៌ខ្មៅហើយនិងពណ៌សបាទយកទាំងពីរពណ៌ហ្នឹងក៏បានដែរបាទកែវនេះសឹងតែយកទៅអត់ហូបទេយកដាក់តាំងហ្មងព្រោះវាស្អាតមែនទែនអញ្ចឹងសម្រាប់ថ្ងៃនេះសម្រាប់អតិថិជនដែលកម្ម៉ង់កាហ្វេអារិកាក្រៅពីទទួលបានការថែមកាហ្វេច្រើនជូនហើយខ្ញុំជូនកែវដ៏ស្រស់ស្អាតជូនបងម្នាក់មួយម្នាក់មួយយកទៅប្រើប្រាស់ទៀតអញ្ចឹងចូលមកដល់កាហ្វេអារិកាខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាជាទូទៅសម្រាប់អ្នកដែលគាត់ហូបកាហ្វេគាត់តែងតែត្រូវការអ្វីខ្លះពីកាហ្វេត្រូវការកាហ្វេឆ្ងាញ់មែនអត់បងហូបកាហ្វេត្រូវការឆ្ងាញ់ត្រូវការត្រូវមាត់ត្រូវចិត្តជក់មាត់ជក់ចិត្តអញ្ចឹងណាបាទទី2គឺត្រូវការអីកាហ្វេដែលបងហូបចូលទៅហើយវាអត់ផ្ដល់នូវផលរំខានឬមួយក៏ធ្វើទុកធ្វើឲ្យយើងពិបាកនៅក្នុងខ្លួនហើយចំណុចសំខាន់ចំណុចចុងក្រោយនេះបាទគឺតម្លៃតម្លៃបើសិនជាកាលណាតម្លៃកាហ្វេហ្នឹងវាថ្លៃពេកទោះបីជាកាហ្វេហ្នឹងវាឆ្ងាញ់ខ្លាំងប៉ុណ្ណាក៏ដោយក៏យើងពិបាកនៅក្នុងការទិញហូបរាល់ថ្ងៃដែរព្រោះជាទូទៅកាហ្វេគឺយើងត្រូវហូបរាល់ថ្ងៃសម្រាប់កាហ្វេអារិកានេះមួយបងប្អូនក្រៅពីគុណភាពដ៏ល្អហើយគឺតម្លៃថោកសមរម្យមែនទែនជាទូទៅសម្រាប់កាហ្វេអារិកាគឺផ្សំចេញពីក្រែមសណ្តែកសៀងបងប្អូនអរគ្នាក្រែមសណ្តែកសៀងដែលប្រើនៅក្នុងកាហ្វេអារិកាគឺវាធ្វើឲ្យមានក្លិនឈ្ងុយប្រើប្រាស់ជាប្រភេទស្ករក្រហមធម្មជាតិដែលដាក់ចូលទៅវាផ្អែមរបៀបផ្អែមឆ្ងាញ់ផ្អែមមកល្មមផ្អែមមកសតុនអត់ផ្អែមមុតខ្លាំងពេកដែលធ្វើឲ្យបងប្អូនអរគ្នាហូបទៅទ្រាំទេសម្រាប់កាហ្វេអារិកានេះគឺប្រើប្រាស់ជាប្រភេទគ្រាប់ពូជកាហ្វេមកពីបរទេសអា grade A លេខ1ហ្មងអញ្ចឹងរសជាតិកាហ្វេហ្នឹងគឺវាឆ្ងាញ់ស្រាប់ហើយក្លិនរបស់វាក៏ឈ្ងុយដែរបូករួមជាមួយនឹងក្រែមសណ្តែកសៀងបូករួមជាមួយនឹងស្ករក្រហមទៀតហឹមពេលដែលយើងហូបចូលទៅយើងបៀមនៅក្នុងមាត់រសជាតិរបស់វាសតុនហ្មងបងដូចបងបានអង្គុយនៅក្នុងហាងកាហ្វេ brand អញ្ចឹងធានាជូនមកសម្រាប់រសជាតិណាបើសិនជាបងប្អូនល្អអ៊ំលពូអ្នកមីងដែលទិញយកទៅហើយបាទទិញកាហ្វេខ្ញុំយកទៅឆុងហូបទៅស្រាប់តែអត់ឆ្ងាញ់អត់ត្រូវមាត់អត់ជាប់ចិត្តបងទេគឺខ្ញុំធានាដូរលុយជូនបងប្អូនអរគ្នាវិញគ្រប់ចំនួនហ្មងអត់មានឲ្យបងប្អូនខាតសំបីតែមួយកាក់មួយសេនទេអញ្ចឹងកុំបាច់បារម្ភធានាជូនសម្រាប់រសជាតិហ្មងបងប្អូនហូបទៅធានាថាឆ្ងាញ់ត្រូវមាត់ដូចយើងអង្គុយហូបកាហ្វេនៅក្នុងហាងកាហ្វេ brand អញ្ចឹងធានាជូនច្បាស់ច្បាស់អញ្ចឹងហ្មងហើយសម្រាប់ថ្ងៃនេះបងប្អូនគឺមាន promotion ពិសេសទៀត promotion ពិសេសនេះចង់ជំរាបជូនបងប្អូនអរគ្នាថាតម្លៃគឺសមរម្យមែនតើបើសិនជាបងប្អូនជាអ្នកដែលហូបកាហ្វេរាល់ថ្ងៃចង់ទិញយកទៅផ្ទះដោយថានៅក្នុងផ្ទះរបស់យើងមានសមាជិកគ្រួសារច្រើនឬមួយក៏បងចង់ទិញយកទៅដាក់នៅក្នុងកន្លែង office កន្លែងធ្វើការអីចឹងបាទដាក់នៅតាមរោងចក្រអីចឹងអ្នកដែលគាត់ហូបកាហ្វេជាប្រចាំគឺតម្លៃថោកសមរម្យហើយហូបឆ្ងាញ់ទៀតអញ្ចឹងសម្រាប់កាហ្វេអារិកាក្នុងមួយកញ្ចប់ធំនេះគឺមានរហូតដល់30កញ្ចប់តូចដែលបងអាចហូបបានរយៈពេល1ខែពេញបើសិនជាយើងហូបមួយថ្ងៃមួយកញ្ចប់អញ្ចឹងសម្រាប់ promotion បាទ promotion ពិសេសខ្ញុំសូមបញ្ជាក់ជូនណាសម្រាប់ឈុត5កញ្ចប់បងនេះខ្ញុំលក់ជាឈុតណាបាទឈុត5កញ្ចប់អញ្ចេះ5កញ្ចប់អញ្ចេះបងអាចហូបបានរយៈពេល5ខែ5កញ្ចប់តម្លៃលក់ជូនបងត្រឹមតែ30ដុល្លារឯងបង30ដុល្លារទិញ5ខ្ញុំថែមជូនបង2កញ្ចប់បាទបូកថែម2កញ្ចប់ពីលើស្មើនឹងបងបានកាហ្វេសរុបទាំងអស់7កញ្ចប់ដែលបងហូបបានរយៈពេល7ខែខ្ញុំជូនកាដូជាប្រភេទកែវដ៏ស្រស់ស្អាតនេះជូនបងមួយបាទបងស្រឡាញ់ពណ៌ណាអាចយកពណ៌នឹងបានហើយបូកបន្ថែមនឹងការ free ដឹកជញ្ជូន25ខេត្តក្រុងអានេះសម្រាប់ឈុត30ណាប៉ុន្តែបើសិនជាបងញម៉ូចាស់បាទម៉ូចាស់បងយកឈុត60ចំណេញឈុត60គឺបងទិញ10ខ្ញុំថែមជូនបង5កញ្ចប់ហ្មងស្មើនឹងបងបានកាហ្វេ15កញ្ចប់ហើយកែវនេះខ្ញុំជូនបងទៅ2បាទយក2000ហ្នឹងក៏បានដែរបាទគឺចំណេញមែនទែនហើយ free ការដឹកជញ្ជូនដូចគ្នាហើយបញ្ជាក់បងប្អូនដែលទិញយកទៅបើសិនជាហូបអត់ឆ្ងាញ់មិនបាច់ទុកឲ្យចង្អៀតផ្ទះហើយដូចខ្ញុំបញ្ជាក់រាល់ដងអញ្ចឹងបងយកត្រឡប់មកវិញខ្ញុំដូរលុយជូនបងវិញអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន promotion ពិសេសនេះដាក់លេខទូរស័ព្ទបូកទីតាំងឲ្យបានលឿន។